ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលអ្នកកំពុងតាមដាននៅក្នុងវីដេអូរបស់យើងខ្ញុំនេះអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរខ្ញុំចង់បន្តនៅមេរៀនបន្តទៅទៀតសម្រាប់ការកាត់តរូបភាពសម្រាប់បងប្អូនណាដែលមិនទាន់ចេះសោះហើយនៅក្នុងថ្ងៃនេះខ្ញុំតពី tool ពីមុនមកយើងរៀន tool នេះហើយដល់ពេលឥឡូវនេះយើងរៀន tool កន្លែង margin watch សម្រាប់កាត់តរូបភាពនេះអញ្ចឹងទូនាទីវាកន្លែងកន្លែង quick select tool នេះគឺវាមានតួនាទីសម្រាប់ select តំបន់ណាដែលមានពណ៌ស្រដៀងគ្នាហើយកន្លែង quick selection tool អញ្ចឹងវាប្រើសម្រាប់គូទៅលើតំបន់ណាមួយដែលមានពណ៌ស្រដៀងគ្នាដែរចានេះគឺយំន័យរបស់កន្លែង quick tool ហ្នឹងអញ្ចឹងយើងបើកនៅ Photoshop ទៅដើម្បីយើងកាត់តទាំងអស់គ្នាមកដល់ទីតាំងកន្លែងនេះបងប្អូនមើលកន្លែងនេះថា quick selection tool នេះគឺបងប្អូនហៅថាកាត់តសម្រាប់ដែលមានផ្ទៃតែមួយឬពណ៌ស្រដៀងគ្នាអញ្ចឹងបងប្អូនអនុវត្តដើម្បីយករូបភាពមកកាត់តជាមួយខ្ញុំទូទៅទៅហើយខ្ញុំសម្បើកយករូបភាពផ្សេងអញ្ចឹងខ្ញុំចង់កាត់រូបភាពនេះមកតទីតាំងនេះខ្ញុំយករូប3នេះមកដល់ទីតាំងកន្លែងនេះខ្ញុំចង់កាត់រូបភាពនេះឲ្យបានដូចអញ្ចេះអញ្ចឹងយើងប្រើ tool អី tool ហ្នឹងគឺប្រើសម្រាប់នេះ quick selection tool នេះគឺប្រើសម្រាប់ select អញ្ចឹងដើម្បីកាត់បានដូចអញ្ចឹងបងប្អូនអនុវត្តទៅមកដល់ទីតាំងកន្លែងនេះផងដែរខ្ញុំយកពាក្យថា quick selection tool ដើម្បីនឹងកាត់នៅកន្លែងនេះអញ្ចឹងបងប្អូនមកមើលកន្លែងនេះសុំមើលកន្លែងនេះបន្តិចកន្លែងនេះវាមានលេខដកហើយនឹងលេខបូកប្រសិនបើលេខបូកវាមានថា select ចូលក្នុងដល់ពេលលេខដក select ចេញក្រៅមកវិញអញ្ចឹងខ្ញុំយកលេខបូកមកដល់ទីតាំងកន្លែងនេះបងប្អូនបរិយាកមកចុចគ្នាបើក select លើវាមកអញ្ចឹងកាត់សម្រាប់តែមានផ្ទៃស្រដៀងគ្នាតែប៉ុណ្ណោះហើយចុចទៅណឹងមកមកដល់ទីតាំងកន្លែងនេះបងប្អូនគឺវាមានការចូលសាច់ការចូលសាច់ដើម្បីគេឲ្យវាចេញខាងក្រៅវិញដូចខ្ញុំបានប្រាប់អញ្ចឹងគឺកន្លែងលេខដកនេះនេះកន្លែងលេខដកនេះបងប្អូនរួមតិចមកគ្នាបើកវិញមកចុចវាទៅក្រៅវិញអូខេហើយខាងនេះទៀតអូខេរូបភាពយើងគឺបានប៉ុណ្ណឹងប៉ុន្តែដល់ពេលយើង select នឹងទៅរូបភាពនេះគឺនៅខាងក្រោយពណ៌ដែលយើងបាន select នឹងដើម្បីយើងចង់ copy រូបភាពនឹងបានរូបភាពនឹងបងប្អូនយកពាក្យថា select យកពាក្យថា inverse ឬចុច shift control i អញ្ចឹងដល់ពេលយើងអញ្ចឹងបានហើយបងប្អូន copy វាមកដាក់នៅទីតាំងកន្លែងនេះដើម្បីបាន copy បានបងប្អូនយកពាក្យថា edit ហើយបងប្អូនយកពាក្យថា copy ហើយមកដល់ទីតាំងកន្លែងនេះបងប្អូនយកពាក្យ edit ដដែល edit មកយកពាក្យថា pass edit pass មកដល់កន្លែងនេះវារៀងធំបន្តិចដើម្បីរៀងធំបន្តិចបងប្អូនជួយសម្រួលដល់បងប្អូនពីមុនមកប្រើ tool អ្វីគឺយើងយកពាក្យថា edit ដែរហើយយកពាក្យថា free transform ឬ control aso control aso t អញ្ចឹងបងប្អូនទាញវាព្រមមកដើម្បីស្រួលបងប្អូនចុច control aso o ដើម្បីស្រួលមើលវាហើយចាប់ទាញវាមកដាក់នៅទីតាំងនេះមកអូខេហើយបងប្អូនចុច control aso o វិញមកវាមកធម្មតាអញ្ចឹងគឺរូបភាពកន្លែងនេះយើងអាចកាត់បានហើយដូចរូបភាពដែលយើងបានបង្ហាញបាញ់មិញអញ្ចឹងសម្រាប់ឲ្យមើលនេះគឺរួចជាស្រេចសម្រាប់ការប្រើ tool ពីរនេះហើយទៅការប្រើវាខុសគ្នាមិញពីរនេះគឺមួយនេះវា select ចាប់ឆក់
mình này ta chọn một bò tay mà đón và sân đi tha bò là để sở điên khía bị chập chọn tay mà đón chọn bò nên là mình nhầm phương đầu tiết mình tha bò chẳng lắm điên cầm máy chẳng bị chập chọn cái này nào cầm máy bị chập cho tay mà đón chọn cho tập bò năng tay mà bò vào nó chẳng thu pin này cứ vì sở điên khía cả bờ đáy bông bông sru bờ này thu nam mũi bông bông bờ thu năng tử và sân chi สรุปแล้วอย่างนี้ខ្ញុំធ្វើអញ្ចឹងមកវាស្ដៀងនឹងគ្នាដែរអូខេប៉ណ្ណឹងបងប្អូនបដូរស្លាច់មកយកពាក្យស្លាច់យកពាក្យថា inverse ហើយបងប្អូន copy មក យក edit copy ជ្រើសរើស ទីតាំង edit paste edit paste មក rồi chập tiền vậy các bạn đấy không vâng chập lừa rụp hiểm mà còn tại này hiện ở sự đặt đôi giảm rụp hiểm bị mồn máu bị mồn hiện xả tiền chẳng không vâng lần xì xong snap tay dương này can cắt xả thêm không vâng cái này sửa lệch năng ta bung vâng sửa lệch năng rừng đại lõ rồi snap đại lõ cứ cắt rụp hiểm năng bàn xả trong một vâng từ vâng hiện cắt tít tít tới crop lõ hôm ra thế hay dân riêng ở bàn ăn vật ở hồ nâng tới cứ dù dù tới cứ store tại một đòn chẳng được không mê riêng ní nhằm xong bên trong nơi mê riêng clay clay ní và person và bông bồn à mà toàn nơi ca bình dơ bọc nhóm bông bồn chui comment hay chui prap nơi ca chùm lại khoác hạt bọc nhóm phóng xong bên trong nơi video bằng nít chắc xong ổ cún xong rạp ca tàn bàn nơi video clay clay ní xong ổ cún xong complex chuyên trách subscribe đăng bay từ tui nâng video mấy mấy đại nhóm hoặc mình to